អ្នកវិភាគថាកម្ពុជាមិនទាន់មានអ្នកណាអាចដើរតួនាទីជាអ្នកផ្សះផ្សាជាតិបានក្រោយអតីតព្រះមហាក្សត្រសោយទីវង្គតគណៈបកកណ្ដាលចោតប្រកាន់លោកសំរងស៊ីថាឲ្យលុយគណៈបកទៅបង្កើតថ្មីមួយចានៅក្នុងនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនៅរាត្រីនេះយើងនឹងជជែកអំពីផលប៉ះពាល់របស់ប្រជាពលរដ្ឋដែលរងការបណ្ដឹងចេញដោយបង្ខំនៅក្នុងអំឡុងវិបត្តិជំងឺ Covid-19 រួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតចា៎ជាបន្តទៅនេះនាងខ្ញុំខែសុនងសូមជូនព័ត៌មានទាំងនេះពុស្ដាចាលោកនាងជាទីមេត្រីនៅថ្ងៃទី15ខែតុលានេះគឺជាខួប9ឆ្នាំនៃការយាងចូលទីវង្គតរបស់អតីតព្រះមហាក្សត្រព្រះបាទនរោត្តមសីហនុមន្ត្រីគណៈបកប្រឆាំងនិងអ្នកវិភាគនយោបាយថាវិបត្តិនយោបាយកាន់តែមានលក្ខណៈធ្ងន់ធ្ងរនិងអស់បន្លាយពេលរ៉ាំរ៉ៃដោយសារតែគ្មាននរណាមានលទ្ធភាពជួយផ្សះផ្សាជាតិដោយអតីតព្រះមហាក្សត្រនៅឡើយចាសូមស្ដាប់សេចក្តីរាយការណ៍មួយរបស់លោកទីនសាការីយ៉ាអំពីរឿងនេះកម្ពុជាបានជួបប្រទេសវិបត្តិនយោបាយធ្ងន់ធ្ងរក្នុងរយៈពេល4ឆ្នាំមកនេះដែលមិនទាន់ឈានទៅរកការរួបរមជាតិឡើងវិញបានឡើយទេនេះគឺដោយសារតែមិនទាន់មានអិច្ចរាជជនកំពូលរំណាជួយសម្រាប់សម្រួលឲ្យមានដំណោះស្រាយនយោបាយក្រោយពីអតីតព្រះមហាក្សត្រនរោត្តមសីហនុបានយាងចូលទីវង្គតប្រធានគណៈកម្មការរដ្ឋបាលគណបក្សសង្គ្រោះជាតិប្រចាំក្រុងបាងកកប្រទេសថៃលោកឃ្លៀងបន្លាយថ្លែងថាមូលហេតុដែលមានវិបត្តិនយោបាយចាក់ស្រេះកាន់តែខ្លាំងឡើងនឹងធ្វើឲ្យជាតិខ្មែរបែកបាក់ដូចសពថ្ងៃនេះគឺមកពីក្រុមមេដឹកនាំរបបលហ៊ុនសែនមិនបានគោរពនិងអនុវត្តតាមព្រះរាជបណ្ដាំរបស់អតីតព្រះមហាក្សត្រនោះទេព្រោះពួកគេមានមហិច្ឆតាចង់រក្សាអំណាចតាមបែបផ្ដាច់ការលើសពីនេះលោកមើលឃើញថាក្រោយពីព្រះអង្គសោយទីវង្គតទៅគឺរបបលហ៊ុនសែនបានបន្សាបឥទ្ធិពលស្ថាប័នព្រះមហាក្សត្រដល់ធ្វើឲ្យព្រះរាជាបច្ចុប្បន្នពុំមានអំណាចពេញលេញក្នុងការសម្របសម្រួលចំនួននយោបាយព្រះអង្គម្ចាស់គង់នៅនឹងយើងឃើញថាព្រះអង្គមានបរិយាអង្ការដើម្បីជើញអិសរាជជននយោបាយនឹងឲ្យមកជួបគ្នាជជែកគ្នាដើម្បីដោះស្រាយបញ្ហានយោបាយនឹងឃើញថាមានប្រសិទ្ធភាពមែនទែនហើយជាក្តីសង្ឃឹមជាក្តីរំពឹងជាមលុបដល់ត្រចៈរបស់រាជារាជរបស់ព្រះអង្គតែក្រោយមកនេះយើងឃើញថាបើទោះបីជាមានព្រះអង្គដែលតំណាងឲ្យព្រះអង្គម្ចាស់ក៏ដោយក៏យើងឃើញតែដូចជាមិនមានអ្វីមួយសម្រាប់ដែលជាពន្លឺធ្វើឲ្យអ្នកនយោបាយអាចងាកមកតាមមកទីធានាដើម្បីដោះស្រាយបញ្ហាជាតិបាននេះយើងឃើញថាដូចជាបញ្ហានយោបាយបញ្ហាចំនួនរបស់អ្នកនយោបាយនឹងកាន់តែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅព្រះបាទសម្តេចព្រះនរោត្តមសីហនុបានសោយទីវង្គតកាលពីថ្ងៃទី15តុលាឆ្នាំ2012នៅទីក្រុងប៉េកាំងប្រទេសចិនក្នុងព្រះជន្មាយុ89ព្រះវស្សាកាលនៅមានព្រះជន្មព្រះអង្គត្រូវបានទទួលស្គាល់ថាជាព្រះមហាក្សត្រដ៏ឆ្នើមដែលមានស្នាព្រះហស្តជាច្រើនជាពិសេសការនាំយកឯករាជ្យពីប្រទេសបារាំងការអភិវឌ្ឍប្រទេសជាតិការផ្សះផ្សាជាតិនិងការបង្រួបបង្រួមជាតិជាពិសេសការសម្របសម្រួលឲ្យមានដំណោះស្រាយបញ្ហានយោបាយជាច្រើនលើកក្នុងខួប9ឆ្នាំនៃការចូលទីវង្គតរបស់ព្រះអង្គក្រុមមេដឹកនាំរបបលហ៊ុនសែនមួយចំនួននិងមន្ត្រីរាជការតាមក្រសួងនានាបាននាំគ្នាទៅថ្វាយគម្រោងផ្កានិងគោរពព្រះវិញ្ញាណក្ខន្ធព្រះបរមរតនកោដ្ឋនរោត្តមសីហនុនៅក្នុងទីតម្កល់រូបសំណាករបស់ព្រះអង្គនៅសួនច្បារក្បែរវិមានឯករាជ្យក្នុងពិធីប្រារព្ធខួបនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនបានបង្ហាញវត្តមានដាក់កម្រងផ្កានោះទេប៉ុន្តែលោកបានបង្ហោះសារយ៉ាងខ្លីនៅលើទំព័រ Facebook ដោយរាល់ឆ្នាំថានៅថ្ងៃនេះប្រជារាស្ត្រទូទាំងប្រទេសព្រមទាំងមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធគ្រប់ជាន់ថ្នាក់សូមសម្ដែងនូវការគោរពដឹងគុណដល់ខ្ពង់ខ្ពស់បំផុតថ្វាយចំពោះព្រះបរមរតនកោដ្ឋដែលព្រះអង្គបានលះបង់និងបូជាព្រះកាយពលដល់ធំធេងបំផុតចំពោះជាតិមាតុភូមិកម្ពុជាទោះជាណាលោកហ៊ុនសែនមិនបានបង្ហាញពីការបញ្ញាចិត្តក្នុងការអនុវត្តនិងគោរពតាមព្រះរាជបណ្ដាំរបស់ព្រះអង្គដែលចង់ឲ្យខ្មែរមានសាមគ្គីជាតិនិងឯករាជ្យជាតិពេញលេញនោះទេខណៈកម្ពុជាកំពុងតែមានវិបត្តិនយោបាយចាក់ស្រេះកាន់តែខ្លាំងឡើងនៅរយៈពេលចុងក្រោយនេះអ្នកខ្លោមមើលរិះគន់លោកហ៊ុនសែនថាក្រៅពីមិនគោរពតាមព្រះរាជបណ្ដាំរបស់អតីតព្រះមហាក្សត្រហើយរបបលោកហ៊ុនសែនកំពុងតែធ្វើឲ្យប្រទេសកម្ពុជាបែកបាក់ជាតិនិងបាត់បង់ឯករាជ្យជាតិដោយសារតែលំអៀងខ្លាំងទៅរកប្រទេសកុម្មុយនីជាពិសេសគឺប្រទេសចិននៅវិភាគនយោបាយដែលកំពុងតែភៀសខ្លួននៅក្នុងប្រទេសហ្វាំងឡង់លោកកឹមសុខមានប្រសាសន៍ថារូបភាពដែលក្រុមមេដឹកនាំរបបលហ៊ុនសែនដាក់កម្រងផ្កានិងបង្ហោះសារពីការគោរពព្រះវិញ្ញាណក្ខន្ធព្រះបរមរតនកោដ្ឋគឺគ្រាន់តែជានយោបាយប្រជាភិបិទ្ធដែលមិនមានតម្លៃចំពោះជាតិ
និងចំពោះទ្រង់ផ្ទាល់ឡើយលោកបន្តថាព្រះរាជបំណងសំខាន់ដែលព្រះអង្គចង់បានកាលពីនៅមានប្រជជនគឺចង់ឲ្យកម្ពុជាមានឯករាជ្យជាតិអធិបតេយ្យជាតិពេញលេញនិងមានសាមគ្គីជាតិពិតប្រាកដស្របតាមស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដូច្នេះអ្នកនយោបាយជាពិសេសរបបលន់សែនគួរតែគោរពនិងអនុវត្តតាមព្រះរាជបណ្ដាំរបស់អតីតព្រះមហាក្សត្រនរោត្តមសីហនុពួកគេគោរពពិតប្រាកដមែនពួកគេត្រូវគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1993ដែលប្រកាសណាលោកសព្វប្រតិខ្លាំងណាស់គោរពនៅស្មារតីរដ្ឋធម្មនុញ្ញផ្សះផ្សាជាតិឆ្នាំ1993ដែលប្រកាសណាលោកខតខំក្នុងការយាងយកភៀកទីខ្មែរកុំឲ្យឈ្លោះគ្នាបែកខ្ញែកកាន់តែខ្លះប្រកាសណាលោកសព្វប្រហារស្ដីក្នុងការឃើញប្រជាពលរដ្ឋខ្លៃទៅជាម្ចាស់ពិតប្រាកដនៃប្រទេសកម្ពុជាប្រកាសណាលោកចង់ឃើញប្រជាពលរដ្ឋខ្មែរបានផលប្រយោជន៍ពីការអភិវឌ្ឍរបស់ប្រទេសជាតិដោយសមត្ថភាពហើយមានការចូលរួមពីសហគមន៍អន្តរជាតិដែលបានសន្យាតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដើម្បីជួយស្ដារប្រទេសកម្ពុជាឡើងវិញវិបត្តិនយោបាយនៅកម្ពុជាបានកើតមានឡើងចាប់តាំងពីរបបលហ៊ុនសែនបានរំលាយគណៈបក្សសង្គ្រោះជាតិកាលពីចុងឆ្នាំ2017ហើយដកហូតយកអាសនៈស្របច្បាប់របស់គណៈបក្សនេះទាំងនៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិយកមកចែកគ្នាកាន់កាប់ក្រោយមកទៀតរបបនេះបានរៀបចំការបោះឆ្នោតតាមបែបបង្ក្រប់កិច្ចនៅឆ្នាំ2018ហើយប្រមូលយកអាសនៈសភាទាំងអស់មកគ្រប់គ្រងតែម្នាក់ឯងដែលធ្វើឲ្យកម្ពុជាក្លាយជាប្រទេសឯកបកប្រឆាំងពីរដ្ឋធម្មនុញ្ញមន្ត្រីបកប្រឆាំងនៅនៃវិភាគយល់ថាស្ថានភាពសពថ្ងៃនេះមានតែសហគមន៍អន្តរជាតិនិងកម្លាំងប្រជាពលរដ្ឋខ្មែរតែប៉ុណ្ណោះទើបអាចជំរុញឲ្យរបបលហ៊ុនសែនបន្តអេរយាបតវិលជុលតុកចរចាដោះស្រាយចំនួននយោបាយឡើងវិញដើម្បីផលប្រយោជន៍ប្រទេសជាតិនិងប្រជាពលរដ្ឋខ្ញុំទីនសាការីយ៉ាស៊ីស្រីប្រធានីវ៉ាស៊ីនតោនចូលរនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់និងអ្នកទស្សនាការផ្សាយរបស់វិទ្យុអេស៊ីសរ៉ៃទាំងអស់ជាទីមេត្រីចា៎តាក់ទងទៅនឹងរឿងចោតប្រកាន់លើលោកសំរងស៊ីនេះវិញគណៈបកកណ្ដាលអំណាចចោតប្រកាន់គណៈបកនយោបាយមួយក្នុងចំណោមគណៈបកនយោបាយទាំង6របស់អតីតមន្ត្រីគណៈបកប្រឆាំងថាបានយកលុយពីលោកសំរងស៊ីធ្វើសកម្មភាពនយោបាយអ្នកវិភាគយល់ថាការចោតប្រកាន់នេះគឺជាការបង្ហាញឲ្យឃើញថាគណៈបកកណ្ដាលអំណាចនៅតែបារម្ភពីប្រជាប្រិយភាពរបស់លោកសំរងស៊ីចាប់ពីរដ្ឋធានី Washingtonតន់អ្នកស្រីម៉ៅសុធិនីរាយការណ៍ព័ត៌មាននេះមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាថាលោកសំណាំងស៊ីបានឲ្យមនុស្សចំណិតរបស់ខ្លួនមកបង្កើតគណៈបកនយោបាយអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានថាលោកសំណាំងស៊ីផ្ញើលុយជាង $200,000ដែលបានមកពីការលក់នាឡិការបស់លោកមកឲ្យគណៈបកនោះធ្វើសកម្មភាពនៅក្នុងប្រទេសទោះយ៉ាងណាលោកមិនបានបញ្ជាក់ថាជាគណៈបកមួយណានោះទេអូយើងក៏ទូលព័ត៌មានទៅថាគេយកមកផ្ដល់ឲ្យគណៈបកនៅក្នុងស្រុកតែមិនដឹងគណៈបកណាតែខ្ញុំយល់ថាក្រុមប្រជាក្រៅច្បាប់ហ្នឹងក៏ខ្ញុំវិចេះដែរណាឲ្យលុយមកគេមិនថាឲ្យខ្ញុំយកលុយសំរងស៊ីមកឲ្យទេគេដាក់បង្វាយទៅកន្លែងណាកន្លែងណាផ្សេងតែអាចចូលបានលោកសុកអេសានលើកឡើងទៀតថាគណៈបកនេះមានភាពឆ្លាតវៃក្នុងការប្រើប្រាស់ថវិកានោះដែលបានទទួលពីលោកសំរងស៊ីប៉ុន្តែលោកថាការស្រាវជ្រាវបែបណានោះគឺជាការងាររបស់ស្ថាប័នពាក់ព័ន្ធវត្តជួយស្រីមិនទាន់អាចសុំការបញ្ជាក់ពីការស៊ើបអង្កេតពីអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្របាននៅឡើយទេនៅថ្ងៃទី15ខែតុលាវត្តជួយស្រីក៏មិនអាចសុំប្រតិកម្មពីអនុប្រធានគណៈបក្សសង្គ្រោះជាតិលោកអេងឆៃអៀងនិងអ្នកត្រីមួសុខហួរបាននៅឡើយដែរការចោទប្រកាន់របស់មន្ត្រីគណៈបក្សកាន់អំណាចបែបនេះគណៈច្បាប់ស្តីពីគណៈបណ្ឌនយោបាយបានហាមឃាត់មិនឲ្យគណៈបណ្ឌនយោបាយណាមួយយកលុយពីបរទេសឬក៏ទណ្ឌិតនោះទេច្បាប់ស្ដីពីគណៈបកនយោបាយថ្មីចែងថាគណៈបកនយោបាយទាំងឡាយណាដែលមានចុះតាក់ទងនឹងទណ្ឌិតនឹងត្រូវរំលាយចោលជំវិញការចាប់ប្រកាន់របស់លោកសុកអេសានបែបនេះស្ថាបនិកគណៈបកបេដងជាតិលោកសៀមភ្លុកដែលគណៈបកនេះមិនទាន់ត្រូវបានក្រសួងមហាផ្ទៃទទួលស្គាល់ជាផ្លូវការនៅឡើយនោះបានឲ្យវិទ្យុអស៊ីសេរីដឹងថាគណៈបករបស់លោកមិនជាប់ពាក់ព័ន្ធនឹងលោកសំរងស៊ីនោះឡើយលោកយល់ថាការចោទប្រកាន់បែបនេះគឺជាការលាបពណ៌ហើយលោកក៏មិនចាប់អារម្មណ៍និងព្រួយបារម្ភនោះដែរលោកបន្តទៀតថាពេលមានគណៈបកនយោបាយឬក៏អ្នកនយោបាយណាមួយចេញមកប្រកួតប្រជែងពិតប្រាកដគណៈបកកាន់អំណាចតែងតែចេញប្រតិកម្មរកលេសរំខាននិងដាក់បន្ទុកលើគូបដិបកដែលនេះគឺជារឿងធម្មតាស្តីងគ្នានេះដែរស្ថាបនិកគណៈបកកម្ពុជានិយមលោកអុកអ៊ីដែលជាអតីតមន្ត្រីគណៈបកសង្គ្រោះជាតិបានប្រាប់ថាគណៈបករបស់លោកគ្មានទំនាក់ទំនងជាមួយលោកសំរងស៊ីឬក៏ក្រុមរបស់លោកនោះឡើយ
នឹងហើយបើតកតោជាមួយនឹងពាក្យចោតប្រកាន់ហ្នឹងខាងយើងអត់មានទេព្រោះពួកយើងអត់មានតំណងជាមួយខាងអ្នកខាងក្រៅស្រុកអីទេរីឯប្រធានគណៈបច្ឆន្ទៈខ្មែរលោកគង់មនិកាថាលោកមិនចាប់អារម្មណ៍ចំពោះការចោតប្រកាន់របស់លោកសុកអេសាននោះទេលោកអះអាងថាគណៈបករបស់លោកកើតចេញពីក្រមយុវជនដែលជាអ្នកបន្តវេនហើយក៏គ្មានតំណងនឹងក្រមលោកសំរងស៊ីនោះដែរគណៈបច្ឆន្ទៈខ្មែរគឺជាគោលនយោបាយថ្មីតែចម្លែកហើយយើងមិនខ្វល់ថាអ្នកណានិយាយយ៉ាងណាទេគឺថាយើងមិនមានខ្នងបង្ហាយពីគណៈបកណាមួយឡើយបាទអ្នកវិភាគនយោបាយថាគណៈបកកាន់អំណាចបន្តព្រួយបារម្ភពីប្រជាប្រិយភាពរបស់លោកសំរងស៊ីនិងគណៈបកសង្គ្រោះជាតិចាបណ្ឌិតសេងតរីយល់ឃើញថាការចាប់ប្រកាន់របស់លោកសុកអេសាននៅពេលនេះគឺជាការបង្ហាញឲ្យឃើញថាគណៈបកកាន់អំណាចមិនត្រឹមទប់ស្កាត់មិនឲ្យមានដឹកនាំគណៈបកសង្គ្រោះជាតិចូលរួមប្រកួតប្រជែងក្នុងឆាកនយោបាយប៉ុណ្ណោះទេសូម្បីតែគណៈបកនយោបាយដែលកើតចេញពីគណៈបកនេះក៏ត្រូវគណៈបកប្រជាជនកម្ពុជាបង្អាក់មិនឲ្យកើតចេញរួចដែរគណៈបកកាន់អំណាចនៅតែបារម្ភអំពីឥទ្ធិពលនយោបាយរបស់គណៈបកសង្គ្រោះជាតិជាពិសេសផ្នែកខាងអេដាមសំរាស៊ីអំពីទួនាទីនៅក្នុងការចូលរួមការបោះឆ្នោតហើយអាចតាក់ទាញការគ្រប់គ្រងខ្លាំងពីបណ្ដាក្រមប្រជាពលរដ្ឋដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិហើយនិងពលរដ្ឋដែលរងគ្រោះដោយអំពើអយុត្តិធម៌និងវិសមភាពសង្គមផ្សេងៗបាទអ្នកវិភាគយល់ឃើញថាលោកសំរងស៊ីនៅតែមានឥទ្ធិពលនយោបាយដែលអាចធ្វើឲ្យគណៈបកថ្មីនៃអតីតមន្ត្រីបកប្រឆាំងទទួលបានការគ្រប់គ្រងពីប្រជាពលរដ្ឋឬក៏សកម្មជនបកបសិនបើគណៈបកនោះមានការគ្រប់គ្រងក្នុងទម្រង់ណាមួយពីលោកសំរងស៊ីចានឹងខ្ញុំមកសុធានីវិទ្យុអាស៊ីសេរីប្រធាននី Washingtonចូលនាងកញ្ញាប្រិមិត្តដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីស្រីទាំងអស់ជាទីមេត្រីចាសម្រាប់លោកនាងដែលកំពុងតែទស្សនាការផ្សាយរបស់យើងលើរលកលើការផ្សាយតាមរយៈបណ្ដាញសង្គម Facebook និង YouTube នោះក្រៅពីនេះយើងក៏មានការផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះចាប់ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី13715 kHz ស្មើនឹងកម្ពស់22ម៉ែត្រចាប់ពេលយប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រនិង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាសសូមអរគុណចូលនាងកញ្ញាប្រិមិត្តដែលកំពុងតែស្ដាប់ការផ្សាយរបស់វិទ្យុអស៊ីសេរីទាំងអស់ជាទីមេត្រីចាតកតងទៅនឹងសេចក្តីរាយការណ៍នៃការរីករាលដាលនៃជំងឺ Covid-19 វិញអ្នកជំងឺ Covid-19 ចំនួន26អ្នកទៀតបានស្លាប់ដែលធ្វើឲ្យករណីស្លាប់បានកើនឡើងដល់ជាង 2,600 អ្នកហើយចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមានជិត300អ្នកដែលជាលទ្ធផលបញ្ជាក់ពីម៉ាស៊ីនពិសោធន៍ PCR ក្នុងរយៈពេលប៉ុន្មានថ្ងៃចុងក្រោយនេះតួលេខអ្នកឆ្លងថ្មីក្រសួងសុខាភិបាលប្រកាសថាបានកើនឡើងដល់ជិត300អ្នកជារៀងរាល់ថ្ងៃប៉ុន្តែតួលេខនេះមិនរាប់បញ្ចូលលទ្ធផលដែលពិនិត្យតាមឧបករណ៍តេស្តរហ័សឬ Rapid Test នោះទេគិតត្រឹមព្រឹកថ្ងៃទី15ខែតុលាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជាង 110,000 អ្នកក្នុងនោះអ្នកជាសះស្បើយមានប្រមាណ 110,000 អ្នកក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី14ខែតុលាម្សិលមិញនេះរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋដែលគ្រប់អាយុបានជាង 99% ក្នុងចំណោម10លាននាក់ចំណែកកុមារនិងយុវជនដែលមានអាយុចន្លោះពី6ឆ្នាំដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាចាក់វ៉ាក់សាំងបានជាង3,600,000នាក់ក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជិត4លាននាក់ចូលនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីចាតកតងទៅនឹងរឿងវិវាទដីធ្លីនេះវិញមន្ត្រីអង្គការសង្គមស៊ីវិលព្រួយបារម្ភអំពីប្រជាពលរដ្ឋដែលរងការបណ្ដេញចេញពីផ្ទះសម្បែងដោយបង្ខំនៅក្នុងពេលនៃការរីករាលដាលនៃជំងឺ Covid-19 ពួកគាត់ទាំងនោះបានបាត់បង់ទីជម្រក
ប្រាក់ចំណូលដែលប៉ះពាល់ដល់ជីវភាពគ្រួសារនិងបាត់បង់ឱកាសការពារខ្លួនពីការពីជំងឺរាតត្បាតដ៏កាចសាហាវនេះចាននៅពេលបន្តិចទៀតនេះសូមលោកនាងទស្សនាកិច្ចពិភាក្សាមួយរបស់នាងខ្ញុំនៅក្នុងនីតិវិទ្យាអ្នកស្ដាប់ពទ្យុអាស៊ីសេរីដែលយើងនឹងជជែកអំពីបញ្ហានេះហើយប្រសិនជាលោកនាងមានជាសំណួរឬក៏មតិយោបល់នោះសូមលោកនាងដាក់លេខទូរស័ព្ទរបស់លោកអ្នកនៅក្នុងខ្ទង់ comment ឬក៏ប្រអប់សារ MessengerFacebook ឬក៏ YouTube ដែលយើងកំពុងផ្សាយផ្ទាល់នេះហើយក្រុមការងាររបស់វិទ្យុអេស៊ីសេរីនឹងហៅត្រឡប់ទៅលោកអ្នកនាងវិញដូច្នេះសូមលោកអ្នកនាងរងចាំស្ដាប់នាទីវិទ្យការអ្នកស្ដាប់វិទ្យុអេស៊ីសេរីអំពីរឿងនេះនៅពេលបន្តិចទៀតចា៎ចា៎លោកអ្នកនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីចាតកតងទៅនឹងរឿងខាងប្រជាពលរដ្ឋខ្មែរកម្ពុជាក្រោមឯណេះវិញចាក្រុមប្រធាននាយកដ្ឋានព័ត៌មានសហព័ន្ធខ្មែរកម្ពុជាក្រោមព្រិខុសឹងយិនរតនាប្រពន្ធឈូអាស៊ីសេរីថាអាញាធិបតេយ្យវៀតណាមបានចាប់ខ្លួនប្រជាពលរដ្ឋខ្មែរកម្ពុជាក្រោមម្នាក់ឈ្មោះថាច់រិននៅខេត្តព្រះត្រពាំងកាលពីថ្ងៃទី14ខែតុលាម្សិលមិញនេះប្រតិជនថាមូលហេតុដែលអាញាធិបតេយ្យចាប់ខ្លួនប្រជាពលរដ្ឋខ្មែរក្រោមរូបនេះគឺដោយសារតែលោកពាក់អាវយឺតសរសៃអសរតាក់ទងទៅនឹងគោលដៅអភិវឌ្ឍប្រកបដោយចីរភាពរបស់អង្គការសហប្រជាជាតិចាប់ប្រតិជនបន្ថែមថាក្រៅពីនោះគឺលោកពាក់អាវយឺតនេះគឺថាលោកថាច់រិនក៏ធ្លាប់អានសៀវភៅស្ដីអំពីសេចក្តីប្រកាសរបស់អង្គការសហប្រជាជាតិស្ដីពីសិទ្ធិជនជាតិដើមហើយផ្សាយផ្ទាល់នៅលើបណ្ដាញសង្គម Facebook កាលពីពេលថ្មីៗនេះដែរចា៎ការចាប់ខ្លួនលោកថាច់រិននឹងជាការរំលោភសិទ្ធិមនុស្សចំពោះបរតខ្មែរក្រមព្រោះថាលោកតែក្រិនជាបរតខ្មែរក្រមជាជនជាតិដើមដូច្នេះគាត់មានសិទ្ធិនៃការផ្សព្វផ្សាយអំពីច្បាប់ជនជាតិដើមក្តីឬក៏ផ្សព្វផ្សាយអំពី SDG ក្តីហើយដើម្បីឲ្យបងប្អូនយើងយល់បន្ថែមអំពីច្បាប់ជនជាតិដើមរស់នៅក្នុងស្រុកកំណើតរបស់ខ្លួននឹងជាងទៅអាជ្ញាធរវៀតណាមចាប់ខ្លួននឹងជាការបណ្ដាច់ឬក៏គំរាមកំហែងបំផុតសិទ្ធិសេរីភាពចំពោះបរតខ្មែរក្រមលោកថាច់រិនអាយុ61ឆ្នាំជាកសិកររស់នៅភូមិថ្កូវឃុំជ្រោយទុនសាស្រុកថ្កូវខេត្តព្រះត្រពាំងអាជ្ញាធរវៀតណាមចាប់ខ្លួនលោកថាច់រិនចោទប្រកាន់ពីបទកេងចំណេញលើសិទ្ធិសេរីភាពលទ្ធិនិងលទ្ធិប្រជាធិបតេយ្យបំពានលើផលប្រយោជន៍របស់រដ្ឋនិងសិទ្ធិសេរីភាពស្របច្បាប់នៃអង្គការចាត់តាំងនិងឯកជននិងការបង្ហោះរូបភាពមេដឹកនាំលោកប្រធានហូជីមិញនៅក្នុងចេតនាបង្កឲ្យមានផលប៉ះពាល់ទៅដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូរនយោបាយបង្កាច់ខូចប្រមាថកិត្តិយសនុភាពរបស់អតីតមេដឹកនាំវៀតណាមលោកប្រធានហូជីមិញដែលមានចែងនៅក្នុងមាត្រា331នៃក្រមព្រហ្មទណ្ឌចាអាវយឺតដែលលោកថាច់រិនពាក់នោះគឺមានសរសេរជាភាសាអង់គ្លេសថា Sustainable Development Goals និងអក្សរថា Volunteer ដោយបានបកប្រែជាភាសាខ្មែរនៅលើខ្នងអាវយឺតនោះថាអ្នកស្ម័គ្រចិត្តនិងមាននិមិត្តសញ្ញាគោលដៅអភិវឌ្ឍប្រកបដោយចីរភាពរបស់អង្គការសហប្រជាជាតិដែលសរសេរថាការអនុវត្តរបៀបវិរៈឆ្នាំ2030របស់អង្គការសហប្រជាជាតិសម្រាប់គោលដៅអភិវឌ្ឍប្រកបដោយចីរភាពដើម្បីធានាថាគ្មានខ្មែរក្រោមណាម្នាក់ត្រូវបានទុកចោលឡើយភិក្ខុសឹងយិនរតនាបញ្ជាក់ថាអាយុនេះគឺលោកថៃរិនបានមកពីក្រុមយុវជនដែលចែកជូនប្រជាពលរដ្ឋនៅក្នុងភូមិគោលបំណងផ្សព្វផ្សាយសិទ្ធិជនជាតិដើមប្រតិជនអះអាងថាមកទល់ពេលនេះអាញាធិបតេយ្យវៀតណាមនៅមិនទាន់ដោះលែងលោកថៃរិនវិញនៅឡើយទេកាលពីថ្ងៃទី25ខែមិថុនាឆ្នាំ2021កន្លងទៅអាញាធិបតេយ្យវៀតណាមនៅខេត្តព្រះត្រពាំងបានឃាត់ខ្លួនលោកថៃរិននាំយកទៅសួរចម្លើយអស់ជាច្រើនម៉ោងម្ដងរួចមកហើយក្រោយពីសួរចម្លើយអាញាធិបតេយ្យវៀតណាមបានដោះលែងលោកមកវិញដោយដាក់លក្ខខណ្ឌមិនអោយលោកអានសិភៅផ្សាយបន្តផ្ទាល់តាមបណ្ដាញសង្គមទៀតនោះទេតែទោះជាយ៉ាងណាក៏ដោយប្រតិជនបញ្ជាក់ថាសហព័ន្ធខ្មែរកម្ពុជាក្រោមនឹងតាមដានករណីចាប់ខ្លួនលោកថាច់រិននេះយ៉ាងយកចិត្តទុកដាក់និងថ្កោលទោសអាញាធិបតេយ្យវៀតណាមដែលតែងតែធ្វើទុកបុកម្នេញទៅលើប្រជាពលរដ្ឋខ្មែរក្រោមដោយករណីលោកថាច់រិននេះជាដើមកាលពីខែឧសភាឆ្នាំ2021អាជ្ញាធរវៀតណាមក៏បានចាប់ខ្លួនពលរដ្ឋខ្មែរក្រោមម្នាក់ឈ្មោះវិនវ៉ាងដែតយកទៅឃុំខ្លួនដែរដែលមកទល់ពេលនេះគឺមិនទាន់ដោះលែងវិញនៅឡើយទេដោយសារតែលោកបានតវ៉ារឿងអាជ្ញាធរវៀតណាមរំលោភយកដីស្រែរបស់លោកច
ាលោករនាងកញ្ញាប្រិមិត្តអ្នកស្ដាប់និងអ្នកទស្សនាការផ្សាយរបស់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីចាត់តាំងទៅនឹងបញ្ហាវិវាទដីធ្លីដែរប៉ុន្តែនៅឯខេត្តកោះកុងឯនេះវិញអញ្ញាធរខេត្តកោះកុងស្នើឲ្យប្រជាពលរដ្ឋដែលមានចំនួនដីធ្លីជាមួយក្រុមហ៊ុនចិន Union Development Group មិនទាន់អាចដែលមិនទាន់មកធ្វើកិច្ចសន្យាទទួលយកគោលនយោបាយពីរដ្ឋាភិបាលនោះឲ្យប្រញាប់មកជួបអញ្ញាធរដើម្បីចាប់ដីឡូនៅក្នុងរយៈពេលមួយសប្តាហ៍ទៀតពលរដ្ឋចាត់ទុកថាគោលនយោបាយអញ្ញាធរនេះថាជាការសម្រេចដោយឯកតោភាគីនិងចាប់បង្ខំប្រជាពលរដ្ឋឲ្យទទួលយកសំណងដោយគ្មានដំណាភាពចាប់ពីរដ្ឋធានី Washington លោកលេងម៉ាលីរាយការណ៍ព័ត៌មាននេះអញ្ញាធរខេត្តកោះកុងទុកពេលមួយសប្តាហ៍ចាប់ពីថ្ងៃទី15ដល់ថ្ងៃទី22តុលាជូនប្រជាពលរដ្ឋ3ក្រុមដែលមិនទទួលបានដំណោះស្រាយពីរដ្ឋាភិបាលឲ្យរស់រានចុះឈ្មោះធ្វើកិច្ចសន្យាចាប់ដីឡូនៅទីតាំងថ្មីក្នុងឃុំភ្នីមាសនិងឃុំព្រៃខ្សាច់ដើម្បីបញ្ចប់វិវាទដីធ្លីជាមួយក្រុមហ៊ុនយូញៀនក្នុងសេចក្តីជូនដំណឹងចុះថ្ងៃទី15តុលារដ្ឋបាលខេត្តកោះកុងបញ្ជាក់ថាប្រសិនបើប្រជាពលរដ្ឋខកខានមិនមកទទួលយកដំណោះស្រាយនេះតាមពេលកំណត់ដោយអាជ្ញាធរដោះស្រាយទំនាស់ដីធ្លីទេនោះចាត់ទុកថាពលរដ្ឋបោះបង់សិទ្ធិទទួលយកគោលនយោបាយដោះស្រាយបញ្ហាដីធ្លីពីរដ្ឋាភិបាលហើយអាជ្ញាធរមិនទទួលខុសត្រូវរាល់ការបាត់បង់ផលប្រយោជន៍របស់ប្រជាពលរដ្ឋឡើយរដ្ឋាភិបាលសម្រេចបែងចែកពលរដ្ឋជាង 1,300 គ្រួសារចេញជា3ក្រុមគឺពលរដ្ឋក្រុមទី1ដែលរស់នៅក្នុងទីតាំងវិនិយោគក្រុមហ៊ុនមានចំនួន247គ្រួសារទទួលបានដីផ្ទះទំហំកន្លះហិកតាដីចម្ការ3ហិកតានិងថវិកា9000ដុល្លារក្នុងមួយគ្រួសារចំពោះពលរដ្ឋក្រុមទី2ដែលទីតាំងដីពួកគាត់ខុសភូមិនិងឃុំមានចំនួន255គ្រួសារទទួលបានដីចម្ការទំហំ2ហិកតាក្នុងមួយគ្រួសាររាយពលរដ្ឋក្រុមទី3ដែលស្នើសុំគោលនយោបាយបន្ថែមមាន831គ្រួសារទៀតគឺទទួលបានដីចម្ការទំហំ1ហិកតាក្នុង1គ្រួសារចំណែកពលរដ្ឋស្នើសុំដីសម្បទានសង្គមគិច្ចអាជ្ញាធរខេត្តកោះកុងអះអាងថារដ្ឋាភិបាលនឹងដោះស្រាយតាមក្រោយគិតមកដល់ពេលនេះមានពលរដ្ឋចំនួន177គ្រួសារក្នុងចំណោម255គ្រួសារស្ថិតក្នុងក្រុមទី2បានចាប់ឆ្នោតយកដីឡូរួចហើយហើយប្រជាពលរដ្ឋក្រុមទី3មានចំនួន327គ្រួសារក្នុងចំណោម360គ្រួសារក៏បានចាប់ឆ្នោតទទួលយកដីឡូហើយដែរទោះបីជាមានប្រជាពលរដ្ឋមួយចំនួនព្រមទទួលយកគោលនយោបាយនេះក្តីក៏មានពលរដ្ឋមួយចំនួនទៀតមិនព្រមទទួលយកដំណោះស្រាយនេះដែរពួកគាត់យល់ថាគោលនយោបាយនេះធ្វើឡើងដោយមិនបានពិនិត្យមើលទំហំដីពិតប្រាកដដែលប្រជាពលរដ្ឋខាត់បង់ទៅក្រុមហ៊ុនតែអាជ្ញាធរបែរជាចាប់បង្ខំឲ្យពលរដ្ឋទទួលយកដំណោះស្រាយដូចគ្នាទៅវិញតំណាងពលរដ្ឋនៅឃុំព្រែកខ្សាច់ក្នុងស្រុកគិរីសាគរខេត្តកោះកុងលោកស្រីព្រៀបរដ្ឋាដែលមានឈ្មោះក្នុងពលរដ្ឋក្រុមទី1ថ្លែងថាគោលនយោបាយរបស់រដ្ឋាភិបាលនេះមានភាពមិនប្រក្រតីជាច្រើនលោកស្រីឲ្យដឹងថាពលរដ្ឋខ្លះមានដីធ្លីជាច្រើនហិកតាក្នុងគម្រោងក្រុមហ៊ុនបែរជាពុំមានឈ្មោះក្នុងបញ្ជីទទួលបានគោលនយោបាយគណៈពលរដ្ឋខ្លះទៀតដែលគ្មានដីចម្ការសោះបែរជាទទួលបានដំណោះស្រាយពីរដ្ឋហើយពលរដ្ឋមួយចំនួនទៀតដែលធ្លាប់ទទួលសំណងម្ដងរួចហើយក៏ទទួលបានគោលនយោបាយនេះម្ដងទៀតលោកស្រីបន្តថាការផ្ដល់គោលនយោបាយដោយឯកតោភាគីពីខាងអាជ្ញាធរដោយកំណត់ពេលជាក់លាក់បែបនេះគឺជាដំណោះស្រាយមួយដែលមិនអាចទទួលយកបានទេព្រោះថានេះជាការចាប់បង្ខំឲ្យពលរដ្ឋដែលមានដីធ្លីច្រើនហិកតាឲ្យទទួលយកសំណងដោយគ្មានតម្លាភាពតំណាងពលរដ្ឋរូបនេះស្នើរដ្ឋាភិបាលកាត់ឈើដីធ្លីចេញពីគម្រោងក្រុមហ៊ុនប្រគល់ឲ្យប្រជាពលរដ្ឋប្រសើរជាងការផ្ដល់គោលនយោបាយដោយគ្មានតម្លាភាពនិងគ្មានយុត្តិធម៌បែបនេះក្នុងការដោះស្រាយនោះសូមឲ្យវាមានឆន្ទៈក្នុងការដោះស្រាយទឹកប្រកបកុំឆន្ទៈខ្លាំងខ្លាយឲ្យប្រជាពលរដ្ឋមានជំនឿទុកចិត្តឲ្យច្បាស់លាស់ថាប្រកបជាដោះស្រាយទឹកមែនកុំថាដោះស្រាយដល់ថ្ងៃទី22ត្រូវលុបចេញណាយកមិនយកអត់អាហ្នឹងមែនទេនោះជាពាក្យសម្ដីរបស់កុំខ្មែងលេងនេះកុំដោះស្រាយឲ្យរួចតែពីមាត់ហើយយកឯកសារយកម៉ៃការបញ្ជាក់ទៅខាងសម្ដេចនាយកថាបានតែធ្វើការដោះស្រាយហើយបានធ្វើការដោះស្រាយហើយប៉ុន្តែការពិតប្រជាពលរដ្ឋនៅតែទទួលអត់បាត់សារអភិបយុត្តិធម៌នៅតែទទួលបន្តម្ដងហើយម្ដងទៀតសម្រាប់ប្រជាពលរដ្ឋគឺមិនដែលមានភាពយុត្តិធម៌ប្រកបសម្រាប់ប្រជាពលរដ្ឋទេវិទ្យុអស៊ីសេរីមិនអាចសុំការឆ្លើយតបរឿងនេះពីអភិបាលរងខេត្តកោះកុងលោកសុកសុធីនិងរដ្ឋលេខាធិការក្រសួងដែនដីលោកទេពធនបានទេនៅថ្ងៃទី15តុលាដោយសារទូរស័ព្ទហៅចូលតែគ្មានអ្នកទទួលទោះបីជាយ៉ាងនេះក្តីអភិបាលរងខេត្តកោះកុងលោកសុកសុធីបានប្រាប់វិទ្យុក្នុងស្រុកថាការដោះស្រាយនេះគឺជាគោលនយោបាយរបស់រដ្ឋាភិបាលលោកថាពលរដ្ឋណាដែលមិនព្រមទទួលយកគោលនយោបាយនេះគឺជាការសម្រេចចិត្តរបស់ពួកគាត់ជុំវិញរឿងនេះ
អ្នកសម្របសម្រួលអង្គការសិទ្ធិមនុស្សលីកាដូប្រចាំខេត្តកោះកុងលោកហួអ៊ីនមានប្រសាសន៍ថាការដាក់ចេញគោលនយោបាយផ្ដល់ដីធ្លីឲ្យពលរដ្ឋបានដូចគ្នាបែបនេះទំនងជាមិនអាចបិទបញ្ចប់វិវាទដីធ្លីនេះបានទេព្រោះអាជ្ញាធរមិនបានផ្ដល់ពេលវេលាសមរម្យឲ្យពលរដ្ឋដែលមានទំហំដីធ្លីច្រើនហិកតាតវ៉ាទាមទារសំណងឲ្យបានប្រសើរជាងនេះតាមដោះស្រាយដែលកំណត់ថ្ងៃ22នេះដែលជាថ្ងៃអសនវត្តក្នុងលិខិតអញ្ជើញនេះខ្ញុំបានឃើញថាមិនទទួលខុសត្រូវចំពោះកណ្ដាលនេះយើងឃើញថានេះបង្ហាញអំពីការមិនទទួលខុសត្រូវឲ្យបានពេញលេញក្នុងការដោះស្រាយដំណោះដីព្រីព្រោះថាសំហុំការខុសខាតរបស់ប្រជាពលរដ្ឋគឺមានការខុសគ្នាមិនអាចដូចគ្នាទេហើយនៅពេលដែលសំណងចេញមកគឺដូចគ្នាបែបនេះយើងឃើញថាដំណោះនោះមិនអាចទៅបញ្ចប់បានទេហើយវាក៏មិនត្រឹមត្រូវដែរក្នុងការដោះស្រាយសម្រាប់ប្រជាពលរដ្ឋគឺគាត់បានដើរតរអរិយាពេល10ជាងឆ្នាំហើយហើយលទ្ធផលដែលគាត់ទទួលបានគឺជាការបានលេខ1និងលេខ2បាន3ហិកតាកន្លះប៉ុន្តែខ្លះទៀតបាន3 2ហិកតាហើយខ្លះទៀតក៏មិនមានឈ្មោះទទួលបានការដោះស្រាយនឹងដែរក្រុមហ៊ុនចិនឈ្មោះយូញៀនបានទទួលដីសម្បត្តិសេដ្ឋកិច្ចនៅចំកណ្ដាលអូសានជាតិបុតុមសាគរក្នុងខេត្តកោះកុងសរុបចំនួនជាង 45,000 ហិកតាពីរដ្ឋាភិបាលលោកហ៊ុនសែនកាលពីឆ្នាំ2008ដើម្បីសាងសង់ទីក្រុងទេសចរដ៏ធំមួយដែលត្រូវចំណាយទឹកប្រាក់ជិត 4,000 លានដុល្លារគម្រោងនេះបានបណ្ដាលឲ្យប្រជាពលរដ្ឋខ្មែរជាង 1,300 គ្រួសារត្រូវចាកចេញពីលំនៅឋានរបស់ពួកគេកាលពីឆ្នាំមុនក្រសួងរដ្ឋាភិបាលអាមេរិកបានសម្រេចដាក់ទណ្ឌកម្មក្រុមហ៊ុននេះក្រោមច្បាប់សកល Global Magnitsky Act ក្រោយពីរកឃើញថាក្រុមហ៊ុនចិនមួយនេះមានពាក់ព័ន្ធនឹងអំពើពុករលួយការច្បាមយកដីនិងរំលោភសិទ្ធិមនុស្សនៅកម្ពុជាក្រុមប្រជាពលរដ្ឋដែលមិនព្រមទទួលគោលនយោបាយដីធ្លីនេះស្នើសុំរដ្ឋាភិបាលបើកវេទិកាពិភាក្សាជាមួយពលរដ្ឋនិងផ្ដល់សំណងសមរម្យដែលអាចទទួលយកបានពលរដ្ឋប្រកាន់ចំហថាប្រសិនបើអាជ្ញាធរមិនផ្ដល់ដំណោះស្រាយល្អជាងនេះទេនោះពួកគាត់នឹងនាំគ្នាចេញតវ៉ាតាមស្ថាប័នរដ្ឋលុះត្រាតែទទួលបានដំណោះស្រាយខ្ញុំបាទលេងម៉ាលីវិទ្យុអេស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington ចលនានកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីចាតកតងទៅនឹងរឿងវិវាទដីធ្លីជាមួយក្រុមហ៊ុនចិន UDG នេះចានៅពេលបន្តិចទៀតនេះលោកសេចក្ដិនឹងមានសម្ភាសមួយជាមួយតំណាងប្រជាពលរដ្ឋនិងមន្ត្រីអង្គការសង្គមស៊ីវិលផ្នែកសិទ្ធិមនុស្សដែលឃ្លាំមើលរឿងនេះហើយលោកនឹងជជែកពិភាក្សាដោយផ្ដោតទៅលើបញ្ហាប្រឈមរបស់ប្រជាពលរដ្ឋជាង10ឆ្នាំមកនេះចាហើយតើតើអ្វីខ្លះដែលនៅពីក្រោយចំនួនដីធ្លីដ៏រ៉ាំរ៉ៃមួយនេះចាដូច្នេះសូមលោកនាងរងចាំស្ដាប់និងទស្សនាកិច្ចពិភាក្សារបស់លោកសេចក្ដីបណ្ឌិតនៅក្រោយនីតិវិទ្យាអ្នកស្ដាប់បទឈូអាស៊ីសេរីនៅពេលបន្តិចទៀតចាហើយសម្រាប់ពេលនេះព័ត៌មានប្រចាំថ្ងៃដែលរៀបចំជូននាងខ្ញុំខែសុនងចាប់តែប៉ុណ្ណេះប៉ុន្តែសូមអញ្ជើញលោកនាងរងចាំស្ដាប់នីតិវិទ្យាអ្នកស្ដាប់បទឈូអាស៊ីសេរីចាចូលនៅនាងកញ្ញាជាទីមេត្រីចាជាបន្តទៅនេះសូមអញ្ជើញលោកនាងស្ដាប់នាទីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីចូលរនាងកញ្ញាប្រិយមិត្តស្ដាប់និងអ្នកទស្សនាការផ្សាយរបស់វិទ្យុអេស៊ីសរ៉ៃទាំងអស់ជាទីមេត្រីចានៅក្នុងនេតិវេទិកាអ្នកស្ដាប់វិទ្យុអេស៊ីសរ៉ៃនារាត្រីនេះយើងនឹងជជែកដោយផ្ដោតទៅលើផលប៉ះពាល់របស់ប្រជាពលរដ្ឋដែលរងការបណ្ដឹងចេញដោយបង្ខំនៅក្នុងអំឡុងវិបត្តិនៃការរីករាលដាលជំងឺ COVID-19 ចាហើយភ្ញៀវរបស់យើងមាន2រូបចាពីខាងសហគមន៍ជាប្រជាពលរដ្ឋដែលមានទំនាស់ដីធ្លីនៅឯខេត្តកណ្ដាលហើយយើងក៏មានមន្ត្រីពីខាងផ្នែកអង្គការសិទ្ធិមនុស្សគឺអ្នកសម្របសម្រួលគម្រោងធុរកិច្ចនិងសិទ្ធិមនុស្សរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកវ៉ាន់សុផាតដែលលោកចូលជាមួយយើងតាមប្រព័ន្ធវីដេអូ Skype សូមជម្រាបសួរលោកវ៉ាន់សុផាតចា៎បាទសូមជម្រាបសួរក្មួយជាអ្នកសម្របសម្រួលហើយសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុអស៊ីសេរីជាទីគោរពនិងជាទីទឹករលឹកបាទចា៎ហើយមួយរូបទៀតនោះគឺគាត់ជាប្រជាពលរដ្ឋសហគមន៍ដីធ្លីនៅភូមិកំពង់តឡុងឃុំបឹងខ្ចាងស្រុកកណ្ដាលស្ទឹងខាត់កណ្ដាលគឺលោកស្រីលាញ់វណ្ណាជំរាបសួរលោកស្រីចាលោកស្រីចូលជាមួយយើងតាមទូរស័ព្ទចាចាចាសូមជម្រាបសួរអ្នកសម្រងរួយនៅប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាចាចាចាលោកនាងជាទីមេត្រីចាតកតងទៅនឹងប្រធានបទនេះគឺដែលថាទិវាសិទ្ធិ
សិទ្ធិលំនៅឋានពិភពលោកនឹងគឺទីតែងតែប្រារព្ធធ្វើឡើងនៅក្នុងខែតុលាចាជារៀងរាល់ក្នុងខែតុលាចាជារៀងរាល់ឆ្នាំហើយមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានៅក្នុងឆ្នាំនេះនឹងគឺបានផ្ដោតការចាប់អារម្មណ៍ទៅលើសិទ្ធិមានផ្ទះសម្បែងនឹងដោយមានការផ្សារភ្ជាប់ទៅនឹងបរិបទនៃការរាតត្បាតជំងឺ COVID-19 ចាហើយតកតងទៅនឹងស្ថានភាពនៃការបណ្ដឹងចាញ់ដោយបង្ខំនេះអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិលំនៅឋានសំរុំគឺគាត់បានកត់សម្គាល់ថាសិទ្ធិមានផ្ទះសម្បែងសំរុំកាន់តែមានសារៈសំខាន់ជាងពេលណាណាទាំងអស់នៅក្នុងពេលនេះព្រោះគឺជាកន្លឹះនៅក្នុងការឆ្លើយតបទៅនឹងការរាតត្បាតជំងឺ COVID-19 នេះចាហើយការបណ្ដឹងចាញ់នឹងនៅក្នុងអំឡុងពេលនេះគឺប្រហាក់ប្រហែលទៅនឹងការកាត់ទោសប្រហារជីវិតចាប៉ុន្តែយ៉ាងណាក៏ដោយរឿងនេះនៅក្នុងឆ្នាំ2021នេះការបណ្ដឹងចាញ់ដោយបង្ខំនឹងនៅកម្ពុជាខាងមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាដែលលោកវ៉ាន់សុផាតនៅទីនេះហើយគឺនៅតែរកឃើញថាមានការកើតឡើងចាហើយមានករណីថ្មីក៏នៅមានជាបន្តបន្ទាប់ឯករណីចាស់នោះក៏មិនទាន់ត្រូវបានដោះស្រាយចប់សពគ្រប់នៅឡើយដែរចានៅក្នុងបញ្ហាដែលថារកឃើញនឹងឃើញថាថ្មីនេះគឺមាន12ករណីគឺសុទ្ធតែជារឿងករណីសហគមន៍ធំដែលបានកើតឡើងនឹងគឺពាក់ព័ន្ធទៅនឹងគម្រោងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធជាមួយអាជ្ញាធររដ្ឋាភិបាលហើយនឹងក្រុមហ៊ុនអញ្ចឹងសូមជូននីតិនេះទៅលោកវ៉ាន់សុផាតមុនតែម្ដងថាតើរឿងនេះលោកអាចរៀបរាប់បន្តិចបានទេក្នុងស្ថានភាពការបណ្ដឹងចេញដោយបង្ខំនៅក្នុងអំឡុងវិបត្តិ COVID-19 នឹងលោកខាងមជ្ឈមណ្ឌលមើលឃើញយ៉ាងម៉េចខ្លះចា៎បាទអរគុណចំពោះសំណួរក្មួយដែលបានសួរសំណួរដ៏មានសារៈសំខាន់នេះជាបឋមខ្ញុំសូមចង់ជម្រាបជូនចេះថាអ្វីបិទតែកន្លងមកនេះយើងនឹងស្រាប់ហើយតាំងពីណែងដើមឆ្នាំ2021នេះនិយាយទៅវិបត្តិ COVID-19 គឺជាវិបត្តិជាសកលណាបាទជាវិបត្តិសុខភាពជាសកលហើយតែបានចាប់ផ្ដើមតាំងពីដើមឆ្នាំ2020ក៏ប៉ុន្តែនៅប្រទេសកម្ពុជាយើងនេះគឺថាមានសភាពកាន់តែធ្ងន់ធ្ងរឡើងទៅតាំងពីដើមឆ្នាំ2021នេះរហូតមកដល់បច្ចុប្បន្ននេះយើងឃើញស្រាប់ហើយគឺមានរលកថ្មីថ្មីចំនួន3បាទហើយរលកចុងក្រោយនេះគឺដោយសារតែកំណើននៃអ្នកអ្នកឆ្លង COVID-19 នេះមានបាក់ការកើនឡើងគួរឲ្យចាប់គួរឲ្យព្រួយបារម្ភហើយជាពិសេសទៅទៀតហ្នឹងគឺមានការរាយការណ៍អំពីចំនួនអ្នកទទួលមរណភាពដោយសារ COVID-19 នេះក៏ឥឡូវនេះមានរហូតដល់រាប់ពាន់អ្នកឯណោះបាទហើយមានជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃមើលតាមជើងតាមដានស្ដាប់ផ្សាយព័ត៌មានក៏ដូចជាខាងរបាយការណ៍របស់ក្រសួងសុខាភិបាលហើយដូច្នេះហើយការបណ្ដឹងចេញដោយបង្ខំនេះនៅពេលនេះគឺត្រូវមានការចាប់អារម្មណ៍ជាសំខាន់មួយជាងពេលណាៗទាំងអស់ដោយសារតែការបណ្ដឹងចេញដោយបង្ខំតាំងពីដើមមករហូតដល់បច្ចុប្បន្ននេះឃើញវាមានការរីករាលដាលបាទជាហូរហែមកហើយហើយជាពិសេសនៅក្នុងប្រទេសកម្ពុជាយើងនេះក្នុងនឹងដែរក៏ខ្ញុំចង់ជម្រាបជូនអំពីថាតើយ៉ាងម៉េចដែលហៅថាការបណ្ដឹងចេញដោយបង្ខំការបណ្ដឹងចេញដោយបង្ខំនេះគឺត្រូវបានកំណត់នយោបាយដោយគណៈកម្មាធិការសិទ្ធិសេដ្ឋកិច្ចសង្គមនិងវប្បធម៌របស់អង្គការសហជីវជាតិមានន័យថាជាការបណ្ដឹងចេញឬការជំលះចេញបុគ្គលឬមួយគ្រួសារឬមួយក៏សហគមន៍ចេញពីផ្ទះសម្បែងនិងដីធ្លីរបស់គាត់ដោយពមៀនការស្ម័គ្រចិត្តដោយខុសពីឆន្ទៈរបស់គាត់ហើយនឹងមិនមានការផ្ដល់ជាការដោះស្រាយឬមួយក៏ការការពារតាមតម្រងផ្លូវច្បាប់ណាមួយដែលជាក់លាក់ហើយដែលឲ្យមានការគត់មុតក្នុងការនៃធានានៅសវត្ថភាពក្នុងការមានលំនៅឋានសមរម្យនឹងដីធ្លីរបស់ពួកគាត់តាមពិតទៅតាមគោលការណ៍ឬក៏បទដ្ឋានសិទ្ធិមនុស្សអន្តរជាតិការបណ្ដឹងចេញដល់បង្ខំនេះគឺត្រូវអនុវត្តបានប៉ុន្តែអនុវត្តនៅក្នុងកម្រិតណាមួយដែលជាក់លាក់បំផុតហើយជាអបបរមាមានន័យថាទាបបំផុតហើយបើសិនជាអាចមានជម្រើសគឺត្រូវតែជៀសវាងឲ្យរួចផុតពីការបណ្ដឹងចេញដោយបង្ខំនេះដោយតម្រូវឲ្យរដ្ឋនីមួយៗហ្នឹងត្រូវគិតគូរធានាយ៉ាងច្បាស់លាស់ការពីប្រជាពលរដ្ឋពីការបណ្ដឹងចេញដោយបង្ខំពីព្រោះថាបើមានការកើតឡើងការបណ្ដឹងចេញដោយបង្ខំនេះគឺវាបណ្ដាលឲ្យប៉ះពាល់ជាពិសេសគឺប្រជាពលរដ្ឋដែលក្រីក្រអញ្ចឹងអាចជារុញច្រានឲ្យពួកគាត់ហ្នឹងកាន់តែក្រីក្រទៅដោយសារតែបាត់បង់ដីធ្លីហើយយើងនឹងស្រាប់ហើយ
ៅប្រទេសកម្ពុជាយើងកាលពីប្រហែលទសវត្សរ៍មុននោះគឺមានជាង 80% នៃប្រជាពលរដ្ឋដែលអាស្រ័យផលនៅលើដីកសិកម្មប៉ុន្តែប្រហែលឆ្នាំមុននេះតាមរបាយការណ៍របស់ធនាគារពិភពលោកគឺមានប្រមាណជា 79% នៃប្រជាពលរដ្ឋកម្ពុជាដែលអាស្រ័យផលកសិកម្មនៅលើដីធ្លីហើយដូច្នេះហើយដីធ្លីនេះគឺមានសារៈសំខាន់ណាស់អញ្ចឹងនៅពេលណាដែលបាត់បង់ដីធ្លីគឺប្រជាពលរដ្ឋហើយផ្ទះសម្បែងគឺនៅលើដីធ្លីនឹងហើយបាទហើយអញ្ចឹងបើសិនជាបាត់បង់ដីធ្លីប្រជាពលរដ្ឋដែលរកចំណូលពីដោយសារដីធ្លីមានជាពិសេសគឺការធ្វើស្រែធ្វើចម្ការអីនេះគេតែពេលណាបាត់បង់ដីធ្លីគឺពួកគាត់គឺបាត់បង់ផ្ទះសម្បែងហើយនឹងបាត់បង់ចំណូលប្រចាំថ្ងៃរបស់ពួកគាត់ហើយសំខាន់ទៅទៀតការបណ្ដឹងចេញដោយបង្ខំនេះខ្ញុំសូមជម្រាបជូនផងដែរថាមិនមែនសំដៅតែទៅលើការការពារពីការបណ្ដឹងចេញដោយបង្ខំមិនមែនសំដៅទៅលើតែអ្នកប្រជាពលរដ្ឋឬបុគ្គលដែលមានប្លង់កម្មសិទ្ធិដែលមានសវត្ថិភាពកាន់កាប់ដីធ្លីតាមស្របច្បាប់ហើយទេសូម្បីតែបុគ្គលគ្រប់រូបដែលគាត់រស់នៅឬទីតាំងដែលមិនទាន់ផ្លូវការក្នុងនោះខ្ញុំសំដៅទៅលើអាចជាដីសាធារណៈរដ្ឋមួយចំនួនឬក៏ទីតាំងមួយចំនួនរបស់រដ្ឋអញ្ចឹងដែលនិយាយពីច្បាប់ភូមិបាលទៅគឺថាយើងមិនទាន់មានការទទួលស្គាល់ប៉ុន្តែពួកគាត់បានទៅរស់នៅទីនោះហើយនឹងអ្នកជួលផងដែរសូម្បីតែអ្នកដែលជួលផ្ទះនិងជួលដីហ្នឹងក៏ច្បាប់នៃនិយាយពីលក្ខខណ្ឌឬមួយក៏នៃគោលការណ៍សិទ្ធិនៅអន្តរជាតិហ្នឹងគឺមានការហាមប្រាមណាមិនឲ្យធ្វើការបណ្ដឹងចេញដោយបង្ខំឯងជាពិសេសគឺកលៈទេសៈមួយដែលធ្វើឲ្យសំស្របក្នុងការបណ្ដឹងចេញទៅវាអាចប៉ះពាល់ដល់ជីវភាពឬក៏គាត់ខ្វះទីជម្រកកាន់តែក្រីក្រទៅអានឹងវាធ្វើឲ្យនឹងពួកគាត់នឹងគឺថាមិនមានអ្នកណារត់ដែលទទួលខុសត្រូវទេហើយជាពិសេសនៅមួយទៀតដែលខ្ញុំចង់ជម្រាបជូននៅក្នុងកំឡុងពេល COVID-19 នេះទៀតដីនឹងផ្ទះមាននៅឋានគឺកាន់តែសំខាន់ទៅទៀតសម្រាប់ប្រជាពលរដ្ឋដែលត្រូវការការពារខ្លួនពីការបណ្ដឹងចេញដោយបង្ខំនេះជាពិសេសគឺការពារខ្លួនពីការនឹងចម្លង COVID-19 ដូចយើងដឹងស្រាប់ហើយតាមប្រមុខរដ្ឋាភិបាលក៏ដូចជាក្រសួងសុខអភិបាលដែរបានដាក់វិធានការដូចជាការនៃធ្វើចតាលិស័កការនៃបិទគតុបការបំរាមគោចរហើយថ្មីថ្មីនេះក៏មានការនៃជាទូទៅហើយឥឡូវនេះពិសេសភាគច្រើនគឺនៅពេលដែលមានឆ្លង COVID-19 គឺពួកគាត់នឹងត្រូវធ្វើការព្យាបាលនៅតាមផ្ទះទៅទៀតអញ្ចឹងឃើញថាលំនៅឋានហ្នឹងគឺជាអ្នកការពារជួរមុខណាបាទជួមុខបំផុតហើយក្នុងកំឡុងពេល COVID-19 នេះដែលគាត់ត្រូវការដូច្នេះរដ្ឋនីមួយៗហ្នឹងគឺថាត្រូវអនុវត្តគោលការណ៍នៃការបណ្ដឹងចេញដោយបង្ខំនេះដោយប្រយ័ត្នប្រយែងហើយនឹងជាពិសេសគឺការពារកុំឲ្យមានការបណ្ដឹងចេញដោយបង្ខំក្នុងកំឡុងពេល COVID-19 នេះបាទចាអរគុណច្រើនលោកវ៉ាន់សុផាតដែលលោកបានរៀបរាប់ក្បោះក្បាយហើយខ្ញុំមិនសង្ខេបឡើងវិញទេប្រកាសជាច្បាស់លាស់ហើយអ្វីដែលលោកបានលើកឡើងនឹងនៅក្នុងអំឡុង COVID-19 ហើយផ្សារភ្ជាប់ទៅនឹងរឿងការបណ្ដឹងចេញនេះគាត់រងផលប៉ះពាល់យ៉ាងម៉េចនោះហើយច្បាប់ក៏មានការធានាដែរធ្វើបិទបើសិនជាកុំថាឡើយវិជ្ជាជីវៈដែលមានកម្មសិទ្ធិសំបីតែអ្នកដែលជួលផ្ទះគេឬក៏ស្នាក់នៅលើដីសាធារណៈរបស់រដ្ឋនឹងក៏ត្រូវបានហាមប្រាមមិនឲ្យមានការបណ្ដឹងចេញដោយបង្ខំដែរអរគុណច្រើនសូមងាកទៅលោកស្រីលាញ់វណ្ណាវិញចាលោកស្រីលាញ់វណ្ណាគឺជាអ្នករងគ្រោះផ្ទាល់ហើយនៅក្នុងរឿងតំណោះដីធ្លីជាមួយក្រុមហ៊ុនប្រលានយន្តហោះសាងសង់ប្រលានយន្តហោះនោះចាដែលនៅឯស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលអញ្ចឹងលោកស្រីវណ្ណានៅលើខ្ញុំទេចាចាចាលើតាអូនលើចាចាឥឡូវអ្វីដែលលោកវ៉ាន់សុផាតបានលើកឡើងមិញហ្នឹងលោកស្រីបានលើហើយឥឡូវខ្ញុំចង់ងាកទៅលោកស្រីដែលជាជនរងគ្រោះផ្ទាល់ជាអ្នកដែលរងការបណ្ដឹងចេញដោយបង្ខំនឹងដោយផ្ទាល់ទៅវិញយើងដឹងទាំងអស់គ្នាទាំងប្រជាពលរដ្ឋទូទៅហើយនៅលើបណ្ដាញផ្សព្វផ្សាយនៅតាម Facebook អីគឺថានៅពេលដែលប៉ះទង្គិចនៅពេលដែលប្រជាពលរដ្ឋចេញទៅតវ៉ារកដំណោះស្រាយដីធ្លីជាមួយក្រុមហ៊ុនហ្នឹងក៏ប៉ះទង្គិចជាមួយខាងសមត្ថកិច្ចអីហ្នឹងហើយក៏ក្រើកមានការចាប់ខ្លួនប្រជាពលរដ្ឋ30នាក់អីក្នុងហ្នឹងក៏មានប្អូនស្រីរបស់លោកស្រីផ្ទាល់ដែរហើយតើស្ថានភាពទុកលំបាកនៅក្នុងវិបត្តិ COVID-19 ហើយមានការបណ្ដឹងចេញដោយបង្ខំនឹងលោកស្រីអាចចែករំលែកបទពិសោធន៍តិចបាននេះតើមានការលំបាកយ៉ាងម៉េចទៅហើយចង់បានឲ្យមានដំណោះស្រាយបែបណាវិញចា
ចាចាសូមអរគុណសម្រាប់សំណួរអូនតាអបងចង់ខ្ញុំចង់និយាយថាអញ្ចឹងខ្ញុំឈ្មោះលាញ់វណ្ណារស់នៅភូមិកំពង់ត្រឡងឃុំបង្ឆាស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលក្នុងរឿងដំណក់ដីធ្លីនេះការបណ្ដឹងចេញក្នុងសម័យជំងឺរាតត្បាតនេះគឺមានការលំបាកខ្លាំងណាស់ហើយដោយលោកពូវ៉ាន់សុផានគាត់លើកឡើងអញ្ចឹងផ្ទះគឺជាកន្លែងដ៏សំខាន់ជាទីបំផុតសម្រាប់ប្រជាជនដែលក្នុងបច្ចុប្បន្ននេះអ្នកខ្លះអ្នកស្រុកអ្នកភូមិខ្ញុំគេច្រើនគឺគាត់អត់ចេះអីធ្វើអីក្រៅពីធ្វើដំណាំស្រូវនឹងទេដំណាំស្រូវស្រែនឹងទេដល់ទៅពេលរយៈពេល3ឆ្នាំក្រុមហ៊ុនគាត់បានអភិវឌ្ឍនឹងរយៈពេល3ឆ្នាំនឹងលើដីតំបន់ធម្មតកៅគុតទៅខាងកើតនឹងគឺគាត់អត់ឲ្យធ្វើស្រែទេដល់ពេលអញ្ចឹងគាត់អត់បានធ្វើស្រែហើយគាត់ងាកមករកប្រកបមុខរបរអីផ្សេងក៏អត់បានដោយសារកន្លែងខ្លះត្រូវហាមឃាត់តែកន្លែងខ្លះត្រូវបិទមិនអាចទៅប្រកបមុខរបរបានអញ្ចឹងពួកគាត់ងាកមកធ្វើស្រែក៏ធ្វើអត់បានទៅប្រកបមុខរបរអីក៏អត់កើតដល់ពេលអញ្ចឹងគឺអ្នកខ្លះមានជាប់ចាប់តាដោយសារអីនៅផ្ទះហើយជាបាននៅផ្ទះអីអញ្ចឹងហើយដល់ពេលហើយផ្ទះខ្លះត្រូវប៉ះពាល់ក្រុមហ៊ុនហ្នឹងថាត្រូវប៉ះពាល់ដល់ភូមិតកដាភូមិអីអញ្ចឹងទៀតអញ្ចឹងពួកគាត់មានការព្រួយបារម្ភគេងតើទុកមិនសบายចិត្តក្នុងថាការអភិវឌ្ឍនេះដោយសារតកអភិវឌ្ឍគាត់មិនថាជំទាស់ប្រឆាំងនឹងការអភិវឌ្ឍអីទេប៉ុន្តែគ្រាន់តែថាសូមឲ្យក្រុមហ៊ុនទិញដីពួកគាត់ក្នុងតម្លៃទីផ្សារឬក៏តម្លៃណាមួយដែលពួកគាត់អាចទទួលយកបានប៉ុន្តែដោយសារតែ3ឆ្នាំនេះក្រុមហ៊ុនគាត់ចេញចរចាដំណោះស្រាយគឺគាត់ឲ្យតែ8ដុល្លារ8ដុល្លារក្នុងមួយម៉ែត្រការ៉េហើយនឹងអ្នកមានដីជាប់រ៉ាន់ពេគឺដូរដីហើយអ្នកអត់មានជាប់រ៉ាន់ពេគឺត្រូវលក់ឲ្យក្រុមហ៊ុនក្នុងតម្លៃ8ដុល្លារដល់ពេលអញ្ចឹងពួកគាត់មានការឈឺចាប់តោកដែរដែលថា2 3ឆ្នាំមុនដីគាត់ឲ្យរហូតដល់30 40រហូតដល់70ហើយដល់ពេលអញ្ចឹងគាត់អត់បានលក់គាត់គិតថាដីពួកគាត់ចិត្តផ្ទះស្រួលធ្វើអីអញ្ចឹងទៅគាត់ក៏ចង់ទុកនៅធ្វើបន្តទៅទៀតទៅគាត់មិនដឹងថាដីពួកគាត់នឹងចូលក្នុងគម្រោងអភិវឌ្ឍទេហើយក៏គាត់គិតថាបើចូលក្នុងគម្រោងអភិវឌ្ឍហើយក៏គាត់អត់ទន្ទោះអត់ប្រឆាំងអីទេប៉ុន្តែសូមឲ្យថាក្រុមហ៊ុនទិញគាត់ក្នុងតម្លៃទីផ្សារឬក៏តម្លៃណាមួយដែលពួកគាត់អាចទទួលយកបានមិនមែនជាតម្លៃ8ដុល្លារទេព្រោះតម្លៃ8ដុល្លារនេះក្នុងតកដាស្ទឹងទៅទិញកន្លែងផ្សេងគឺអត់បានទេអញ្ចឹងណាអត់ទៅទិញកន្លែងណាក៏អត់បានដែរដោយសារតម្លៃនេះគឺវាថោកជាទីបំផុតហើយ2 3ឆ្នាំមុនដីគាត់បានថ្លៃឧទាហរណ៍ថាដូចដីខ្ញុំអញ្ចឹងគេឲ្យខ្ញុំ30នៅភូមិក្នុងភូមិកំពង់ត្រឡងខ្ញុំនឹងផ្ទាល់ដំណងឲ្យខ្ញុំតម្លៃ1ម៉ែត្រការ៉េ30បើខ្ញុំយកទៅទិញកន្លែងផ្សេងនៅថោកដូចថា1ការ៉េតែ5ដុល្លារ10ដុល្លារ15ដុល្លារនឹងដីជាប់ផ្លូវមិនជាប់ផ្លូវអញ្ចឹងប៉ុន្តែខ្ញុំគិតថាដីខ្ញុំវាស្រួលធ្វើដីខ្ញុំវាល្អខ្ញុំឈូសឆាយពង្រៀបឡើងស្មានហើយហើយដល់ពេលអញ្ចឹងខ្ញុំចង់ថាដីខ្ញុំនឹងនៅចិត្តផ្ទះស្រួលជិះម៉ូតូជិះទៅធ្វើស្រែអញ្ចឹងខ្ញុំអត់ចង់លក់ទៅទិញកន្លែងឆ្ងាយទេតែដល់ទៅពេលមកដល់ការអភិវឌ្ឍឆ្នាំ2018នេះក៏គេឡើងឲ្យខ្ញុំធ្វើស្រែហ្នឹងអស់រយៈពេល3ឆ្នាំហ្នឹងហើយហើយក៏ខ្ញុំថាបើគាត់ធ្វើមិនបើដីខ្ញុំចូលទៅក្នុងក្រុមហ៊ុនអភិវឌ្ឍន៍ហើយប៉ុន្តែគាត់ថាសូមឲ្យក្រុមហ៊ុនហ្នឹងទិញក្នុងតម្លៃទីផ្សារឬក៏តម្លៃណាមួយដែលពួកខ្ញុំទទួលយកបានទៅប៉ុន្តែជាក់ស្ដែងក្រុមហ៊ុនគាត់នៅតែទិញ8ដុល្លារហើយនឹងដូរដីអ្នករ៉ាន់វេដូរដីហើយដោយថារឿងប៉ះខ្ញុំសុំកាត់លោកស្រីបន្តិចខ្ញុំលើតំណែងថាលោកស្រីហ្នឹងបានសម្រេចចិត្តដូរដីហើយតើលោកស្រីពេញចិត្តទេចំពោះការដូរដីនៅពេលនេះចា៎ចាចំពោះខ្ញុំហ្នឹងដោយសារដីខ្ញុំហ្នឹងប៉ះផ្លូវរត់ទី1ប៉ះផ្លូវរត់ហ្នឹងប៉ះផ្លូវរ៉ាន់វេហ្នឹងអញ្ចឹងក្រុមហ៊ុនមានសិទ្ធឲ្យខ្ញុំដូរដីប៉ុន្តែអ្នកដែលអត់ប៉ះគឺអត់មានសិទ្ធដូរទេគឺត្រូវទទួលយក8ដុល្លារតែខ្ញុំសម្រាប់ចិត្តដូរដីហើយតែក្នុងការដែលខ្ញុំដូរនេះគឺមិនមែនដូរដោយការពេញចិត្តទេដោយសារថាខ្ញុំនៅតែស្នោះនៅតែស្ដាយដីខ្ញុំអញ្ចឹងព្រោះដីខ្ញុំដូចខ្ញុំនិយាយអញ្ចឹងអូននៅថាដីខ្ញុំស្រួលធ្វើជិះម៉ូតូទៅទុកចិត្តស្អែក៏មិនភ័យខ្លាចដីមានសុខភាពអីអញ្ចឹងប៉ុន្តែដោយសារធ្វើមិនបើសិនជាបាទដីខ្ញុំនឹងចូលទៅក្នុងក្រុមហ៊ុនគេត្រូវអភិវឌ្ឍអញ្ចឹងហើយអញ្ចឹងគឺខ្ញុំក៏សម្រាប់ចិត្តថាដូរទៅតែដូរតែមកខំចិត្តទាំងចិត្តនៅស្នោះស្ដាយដីអញ្ចឹងប៉ុន្តែមិនថាត្រូវធ្វើយ៉ាងម៉េចក៏អត់មានជំរឿនអីអញ្ចឹងណាអូនចាអរគុណច្រើនសូមភ្ជាប់ទៅបន្តិចពីរឿងថាថ្ងៃតវ៉ាថ្ងៃមុនហ្នឹងប្អូនស្រីរបស់លោកស្រីហ្នឹងក៏ត្រូវបានសមត្ថកិច្ចចាប់ខ្លួនក្នុងចំណោមពលរដ្ឋ30នាក់ហើយចាប់ហ្នឹងក៏ដោះលែង21នាក់មកវិញក្នុង9នាក់ហ្នឹងប្អូនលោកស្រីក៏នៅជាប់ជាមួយក្នុង9នាក់ដែរហើយចោតហ្នឹងឃើញថាមានចោតពីបទធ្ងន់ធ្ងរដែរបន្ទាប់ពីតតវ៉ាដីធ្លីនឹងជាមួយអ្នកភូមិហ្នឹងគឺថាការប៉ះទង្គិចហ្នឹងគឺថាចោតសិតតែឧបករណ៍របួសស្នាមទៅលើសមត្ថកិច្ចអីចឹងជាដើមណាចាតើការដែលចោតប្រថាឧបករណ៍របួសស្នាមឧបករណ៍ហឹង្សាទៅលើសមត្ថកិច្ចអីទាំងអស់នោះតើលោកស្រីឥឡូវនេះមានការព្រួយបារម្ភយ៉ាងម៉េចអ្វីត្បិតតែ
សមត្ថកិច្ចនឹងបានដោះលែងអ្នកភូមិហើយនឹងបងអូនស្រីលោកស្រីនឹងបានមកដល់ផ្ទះវិញហើយប៉ុន្តែនៅមានក្តីព្រួយបារម្ភឬក៏សំណូមពរអីយ៉ាងម៉េចដែរនៅពេលដែលវិវាទដីធ្លីរបស់អ្នកភូមិទាំងមូលទាំងស្រុងនឹងមិនទាន់មានដំណោះស្រាយទេហើយអ្នកភូមិក៏ត្រូវជាប់បណ្ដឹងអីទៅទៀតនោះចា៎ចាសចាសសូមអរគុណសម្រាប់ក្នុងរឿងរឿងប៉ាអង្គិចគ្នាជាមួយសមត្ថកិច្ចថ្ងៃមុនហ្នឹងគឺដោយសារគណៈភូមិខ្ញុំហ្នឹងគ្នាប្រហែលជាជាង100នាក់ហើយដោយសារកងកម្លាំងសមត្ថកិច្ចហ្នឹងគាត់ដាក់មកបិទប្រះអ្នកភូមិខ្ញុំហ្នឹងមិនឲ្យចូលទៅមើលដីបានទេដល់ទៅពេលអញ្ចឹងដាក់តាំងពីថ្ងៃទី7រហូតដល់ថ្ងៃទី12ហ្នឹងពួកគាត់បានអ្នកភូមិខ្ញុំហ្នឹងគាត់បានសុំអង្វរប៉ូលីសថាឲ្យបើកផ្លូវឲ្យគាត់សុំចូលទៅមើលដីគាត់ព្រោះគាត់ដឹងថាដីគាត់ក្រុមហ៊ុនកំពុងតែឈូសឆាយរំលាយចូលគ្នាហើយហើយដោយគាត់មិនទាន់បានលក់ឲ្យក្រុមហ៊ុនដែលគាត់មិនទាន់បានទទួលលុយចេញពីក្រុមហ៊ុនអីអញ្ចឹងគាត់ថាដីនៅតែជាកម្មសិទ្ធិរបស់គាត់អញ្ចឹងគាត់ក៏សុំចូលទៅមើលដីដើម្បីនិយាយជាមួយក្រុមហ៊ុនហាមគាត់ក្រុមហ៊ុនកុំអានតតឲ្យធ្វើរបស់គាត់សុំរអឲ្យក្រុមហ៊ុននឹងចេញដីគាត់សិនទៅចាំធ្វើប៉ុន្តែមួយថ្ងៃទៅមួយថ្ងៃគាត់អង្គបានរអខាងក្រុមសមត្ថកិច្ចហ្នឹងប៉ុន្តែពួកគាត់អត់ឲ្យប្រជាជនចូលទៅទេដល់ពេលថ្ងៃទី12ហ្នឹងក៏មានការប៉ះដំណិចគ្នាដូចមានការប៉ះដំណិចគ្នាពីប្រជាជនជាមួយនឹងក្រុមសមត្ថកិច្ចហ្នឹងដោយសារតែពួកគាត់អត់បានចូលទៅមើលដីគាត់អញ្ចឹងគាត់មិនចង់ថាបង្កកំហឹងរបស់ស្នាមអីជាមួយប៉ូលីសទេហើយនៅពេលដែលអបកអបុស្នាមហ្នឹងក៏មិនមែនជាចាស់ចាស់ដែរគឺសត្វតែក្មេងក្មេងដែលគាត់នៅនឹងគាត់ហាមឃាត់ថាកុំឲ្យគប់កុំឲ្យធ្វើខ្លាចមានបញ្ហាអីអញ្ចឹងប៉ុន្តែគាត់ថាដោយសារក្មេងក្មេងគាត់ភាគច្រើនគាត់និយាយអត់ទៅស្ដាប់ដល់ពេលអញ្ចឹងនៅពេលតែជាប់ក្នុងសាសនាហ្នឹងគឺភាគច្រើនមិនមែនជាអ្នកបង្កទេដោយសារគាត់ចាស់ចាស់ទេគាត់ហាមដែរគាត់គាត់ដែរប៉ុន្តែដោយសារក្មេងក្មេងគាត់អត់ស្ដាប់ដល់ពេលអញ្ចឹងនៅតែពេលជាប់សត្វតែចាស់ចាស់ដោយថាគាត់គាត់ដែរតែធ្វើម៉េចបើអត់ស្ដាប់ដល់ពេលដែលទៅជាប់ហើយជាប់ក្នុងសាសនាហ្នឹងហើយតាមសម្ញ្ញហ្នឹងនៅឃុំនៅស្នងការដល់ទៅដោះលែងមកវិញ21អ្នកហើយ9អ្នកទៀតក៏បញ្ជូនទៅពន្ធនាគារហើយពេលដែលចេញមកវិញហើយបានចេញមកស្រួលបួលហើយប៉ុន្តែសុំខ្ញុំសុំសំណុំពរថាឲ្យខាងលោកតុលាការហ្នឹងគាត់លុបពាក្យចោទប្រកាន់ថាចេញក្រៅឃុំនៅក្នុងការគ្រប់គ្រងរបស់តុលាការអីចឹងពួកខ្ញុំមានការប្រយុទ្ធបារម្ភហើយដូចជាអ្នកទាំង9អ្នកហ្នឹងគាត់រស់ក្នុងភាពភ័យខ្លាចរស់ក្នុងភាពបាក់ស្លុតដែលថាគាត់ទៅណាមកណាគាត់គ្មានចិត្តសប្បាយរីករាយដែលថាខ្លាចតែភ័យខ្លាចតែគេហៅទៅវិញយកទៅវិញចាប់ទៅវិញអីអញ្ចឹងណាអញ្ចឹងខ្ញុំក៏មានការសុំសំណពរឲ្យសុំឲ្យលោកខាងលោកតុលាការហ្នឹងយល់ថាការបោះដង្កិចនេះគឺមិនមែនចេតនាទេគឺជាការបង្ខំចិត្តដោយសារគាត់ភ័យខ្លាចឃើញក្រុមហ៊ុនថ្ងៃហ្នឹងឈូសឆាយដីស្រែគាត់ហើយថ្ងៃក្រោយក៏បបដូចចាស់គាត់ទៅសេផាក់ទៅអីហើយហើយអញ្ចឹងគាត់ចិត្តប្រថាំងថ្ងៃហ្នឹងឈូសឆាយលើដីស្រែគាត់ដែរមិនទាន់ទិញផងអញ្ចឹងថ្ងៃក្រោយហ្នឹងមកឈូសឆាយដល់ផ្ទះសម្បែងគាត់ទៀតអញ្ចឹងគាត់មានការឈឺចាប់ខ្លាំងណាស់ក៏គាត់មានការប៉ះនឹងចិត្តមកប្រើទៅដោយសារគាត់ស្គមប្រអប៉លីសហ្នឹងចូលទៅមើលដីប្រហែលថ្ងៃហើយតែប៉លីសគាត់អត់ឲ្យចូលទៅដោយគាត់ទៅមកជាប់ហើយមានបញ្ហាចេញមកវិញមានគ្រាន់តែចេញថាដេកាដោះលែងក្រៅឃុំអីអញ្ចឹងខ្ញុំសុំសំណពរទៅខាងលោកតុលាការហ្នឹងសូមឲ្យលោកតុលាការគាត់លុបចោលពាក្យចោទប្រកាន់ទាំងអស់ហ្នឹងផងដើម្បីឲ្យពួកគាត់រស់ដោយមានសេរីភាពហើយទៅណាមកណាក៏មិនគាត់នៅតែមានការភ័យខ្លាចអីអញ្ចឹងហើយជាក់ស្ដែងតាំងពីថ្ងៃ12ហ្នឹងមកដល់ឥឡូវសម្ភារៈដែលប៉ូលីសយកទៅហ្នឹងក៏អត់បានឲ្យមកវិញអស់ដែរដូចជាមីក្រូហើយនឹងគ្រឿងចាក់មីក្រូហ្នឹងហើយនឹងកុំព្យូទ័រខ្ញុំទៅរបស់កងគេរៀនទេអ្នកភូមិខ្ញុំកងគាត់រៀនទេប៉ុន្តែគេខ្ចីយកមកវាយអសវាយអីហ្នឹងដល់ពេលហើយប្រដាប់ព្រីនកដាស់នៅទូរស័ព្ទដែលអ្នក30អ្នកហ្នឹងជាប់ទៅហ្នឹងខាងក្រុមសមត្ថកិច្ចហ្នឹងក៏គាត់ដកយកទូរស័ព្ទហ្នឹងទុកហើយលើតាំងពីថ្ងៃទី12មកដល់ឥឡូវហ្នឹងក៏គាត់អត់ទាន់បានឲ្យពួកគាត់វិញដែរចឹងសុំសំណពរឲ្យខាងសមត្ថកិច្ចឬក៏ស្នប់ការអីហ្នឹងសុំឲ្យជួយផ្ដល់សម្ភារៈទាំងអស់ហ្នឹងឲ្យគាត់ពួកគាត់វិញផងហើយមួយទៀតក៏សូមសំណពរដល់ខ្ញុំសូមសំណពរដល់ក្រុមហ៊ុនដែរសូមឲ្យក្រុមហ៊ុននឹងសូមមេត្តាជួយទិញដីអ្នកភូមិខ្ញុំដែលប៉ះពាល់ក្នុងគម្រោងអភិវឌ្ឍន៍ទាំងអស់ហ្នឹងក្នុងតម្លៃណាមួយដែលប្រជាជនភូមិខ្ញុំហ្នឹងគាត់អាចទទួលយកបានផងពួកតម្លៃ8ដុល្លារនេះអ្នកខ្លះមានអ្នកទៅយកមែនប៉ុន្តែគាត់ថាទៅយកទាំងបង្ខំចិត្តទៅអូនដោយសារអ្នកខ្លះគាត់ទិញម៉ូតូឲ្យចៅជិះទៅរៀនហើយគាត់អត់មានសមត្ថភាពអីហៅអីធ្វើអីដើម្បីយកលុយទៅបង់អង្គការបង់ធនាគារទេដែលគាត់មានតែធ្វើស្រែចម្ការតាមត្រូវលក់មកយកលុយទៅបង់ធនាគារបង់អីអញ្ចឹងដល់តែពេលរយៈពេល2ឆ្នាំហើយគាត់អត់ធ្វើដល់ពេលអញ្ចឹងគាត់កាន់តែលំបាកទៅក៏គាត់
មិនដឹងថាត្រូវធ្វើយ៉ាងម៉េចក៏គាត់សម្រេចចិត្តទៅយក8ដុល្លារហ្នឹងបខំចិត្តដើម្បីយកមកសងបំណុលគេគឺដូចជាការចំណាយនៅក្នុងគ្រួសារដោយសាររងថ្ងៃហ្នឹងគាត់អត់ដឹងធ្វើអីរហអីអញ្ចឹងគាត់មានតែការចំណាយអត់មានចំណូលអីអញ្ចឹងណាតែពេលអញ្ចឹងក៏គាត់ទៅលក់8ដុល្លារមានអ្នកលក់ខ្លះហើយប៉ុន្តែគាត់ថាគាត់ទៅលក់ទាំងការបង្ខំចិត្តអញ្ចឹងហើយអ្នកខ្លះក៏នៅរងចាំអញ្ចឹងស្រីលាញ់វណ្ណាចាតាមពិតទៅលោកស្រីប៉ាកែវុហាខ្លាំងណាស់ហើយបានរៀបរាប់ក្បោះក្បាយច្រើនអំពីអ្វីដែលអ្នកភូមិជួបប្រទះផ្ទាល់ហើយកំពុងតែសនុំពលើបញ្ហាដោះស្រាយដីធ្លីហើយនឹងរឿងមិនដឹងអីផ្សេងផ្សេងនេះចាសូមងាកទៅលោកវ៉ាន់សុផាតបន្តិចសិនមុនទៅលោកស្រីវិញចាលោកវ៉ាន់សុផាតតាក់ទងនឹងរឿងស្ថានភាពដីធ្លីនេះយើងឃើញថាមាន2រឿងចាទី1គឺរឿងទំនាស់ដីធ្លីដែលគ្មានដំណោះស្រាយទី2នោះគឺរឿងគាត់ជាប់បណ្ដឹងនៅតុលាការអីទៅទៀតចាហើយអារឿងដោះស្រាយដីធ្លីដែលនៅតែកកស្ទះដដែលទេប៉ុន្តែខ្ញុំចង់ឲ្យលោកចាប់អារម្មណ៍មួយលើគណៈកម្មការឬក៏ស្ថាប័នស្រាវជ្រាវសិបអង្កេតករណីញុះញង់វិវាទដីធ្លីដែលមានកោតសរសើរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺលោកឌីវិជាដែលចង់សួរលោកវិញថាតែក្នុងនាមជាមន្ត្រីដែលឃ្លាំមើលសិទ្ធិចំណាក់សរុបពលករសំទោសសិទ្ធិពលរដ្ឋដែលលំនៅឋាននេះតើលោកមើលឃើញថាស្ថាប័នមួយនេះមានជាលទ្ធផលផ្លែផ្កាយ៉ាងម៉េចដែរដល់ប្រជាពលរដ្ឋជាពិសេសគឺបានផ្ដល់ផលប្រយោជន៍អ្វីខ្លះដល់ប្រជាពលរដ្ឋជាពិសេសក្នុងដំណាក់កាលដែលពលរដ្ឋនៅជាប់បណ្ដឹងជាប់អីរឿងហិង្សារឿងដំណោះដីធ្លីដែលគ្មានដំណោះស្រាយនេះចា៎បាទអរគុណចំពោះសំណួរនេះតាមពិតទៅក្រមការងារនេះគេថាក្រមការងារស្រាវជ្រាវនឹងស៊ើបអង្កេតអំពីករណីដីធ្លីជាពិសេសតកតងទៅនឹងការរំលោភត្រៀមនៅលើដីរដ្ឋណាហើយតាមពិតទៅក្រមការងារនេះបានបង្កើតឡើងបន្តមកដូចអ្នកនាំពាក្យរបស់អគ្គស្នងការនគរបាលជាតិនឹងថាបានបង្កើតឡើងពីមួយឆ្នាំរួចទៅហើយប៉ុន្តែថ្មីថ្មីនៅខែសីហានេះទើបតែប្រកាសអំពីនៃការតែងតាំងលោកឌីវិជាជាប្រធានក្រុមការងារនេះហើយតួនាទីរបស់នៃក្រុមការងារនេះគឺមានការស៊ើបអង្កេតជាពិសេសគឺតាក់ទងទៅនឹងនៃការដែលញុះញង់ទន្ទ្រានដីរដ្ឋហើយក៏មានទួនាទីមួយក្នុងការកសាងសំណុំរឿងតាក់ទងទៅនឹងដីការទន្ទ្រានដីរដ្ឋឬក៏ការធ្វើឲ្យរំលោភលើដីរដ្ឋឬក៏មានការញុះញង់ទៅលើឲ្យមានការងើបឡើងតវ៉ាណាជាទ្រង់ទ្រាយមួយដែលតាក់ទងទៅនឹងការរំលោភដីរដ្ឋអីហ្នឹងកសាងសំណុំរឿងឲ្យបញ្ជូនទៅតុលាការហើយក៏មានសិទ្ធិក្នុងការទាញយកកម្លាំងផែនសន្តិសុខនៅរាជធានីភ្នំពេញហ្នឹងឬក៏ដូចជានៅតាមកម្លាំងខេត្តក្នុងការធ្វើជួយធ្វើអន្តរាគមជាដើមឡាក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយនៅលហុនមកដល់បច្ចុប្បន្ននេះយើងមានការព្រួយបារម្ភបើសិនជាក្រុមការងារនេះទូនាទីលោកគ្រាន់តែសំដៅទៅលើការស៊ើបអង្កេតទៅអ្នកដែលទន្ទ្រានទៅលើដីរដ្ឋពួកអ្នកទន្ទ្រានដីលើដីរដ្ឋនេះយើងមិននិយាយថាលំអៀងទៅប្រជាពលរដ្ឋទេក្នុងហ្នឹងក៏មានតែអ្នកកាន់អំណាចអ្នកមានអ្នកធំណាអ្នកមានលុយមានអំណាចហ្នឹងក៏មានជាច្រើនមកហើយក៏មានប្រជាពលរដ្ឋមួយចំនួនគាត់ទៅកាន់កាប់ដីរដ្ឋនឹងការភ័ន្តច្រឡំអីចឹងដែរបើសិនជាប៉ុណ្ណឹងគឺយើងមិនមានការព្រួយបារម្ភហ្នឹងដោយសារតែអាហ្នឹងវាជាការរំលោភដីរដ្ឋគឺជាការខុសច្បាប់ប៉ុន្តែរឿងមួយទៀតដែលនៅក្នុងទូនាទីហ្នឹងគឺក៏ស៊ើបអង្កេតផងដែរអំពីការញុះញង់ឬមួយក៏បាក់ផ្លូវឬមួយក៏ឧបត្ថម្ភសម្រាប់ឲ្យមានការណែនតវ៉ាក្នុងដំណោះដីធ្លីណែនេះហើយដែលយើងជាការព្រួយបារម្ភនោះពីព្រោះថាប្រជាពលរដ្ឋបច្ចុប្បន្ននេះយើងឃើញស្រាប់ហើយដូចជាខាងប្រជាពលរដ្ឋនៅភូមិកំពង់តឡុងហ្នឹងដែលកំពុងធានាគីហើយតែដោះត្រូវបានដោះលែងម្ដងអសន្នហ្នឹងក៏ជាប់ដោះលែងម្ដងអសន្នប៉ុន្តែជាប់នៅការត្រួតពិនិត្យតាមផ្លូវតុលាការហើយក៏ទៅដើរនៅក្នុងបទញុះញង់នឹងដែរហើយភាគច្រើនគឺប្រជាពលរដ្ឋដែលចោទប្រកាន់នៅតុលាការពីរឿងដីធ្លីហ្នឹងគឺភាគច្រើនដែរគឺតកតងទៅនឹងបត់ចោតពីការញុះញង់នឹងឯងអាហ្នឹងគឺជាការព្រួយបារម្ភរបស់យើងហើយពីការឧបត្ថម្ភទៅទៀតព្រោះភាគច្រើនក្រែងថាអង្គការសង្គមស៊ីវិលនឹងចេះតែធ្វើការណែញុះញង់ឬមួយក៏ឧបត្ថម្ភស្អីចឹងសម្រាប់ប្រជាពលរដ្ឋដើម្បីធ្វើការណែប្រមូលផ្ដុំគ្នាដើម្បីតវ៉ាណែញុះញង់ឲ្យមានការតវ៉ាអីចឹងគឺថាកន្លែងហ្នឹងដូចកាលពីណែកម្មវិធីវិទ្យុអេស៊ីសេរីសម្ភាសដូចគ្នានេះដែរកាល
លពីបច្ចុប្បន្ននេះគឺប្រធានជាពិសេសតំណាងសហគមន៍ផ្ទាល់គឺអ្នកស្រីផៅយើងនៅខេត្តកោះកុងអ្នកស្រីបានលើកឡើងហើយថាកុំចោទនៅអង្គការនៃសង្គមស៊ីវិលថាញុះញង់អីតាមពិតទៅបើសិនជាមិនមានការទន្ទ្រានដីរំលោភយកដីពីក្រុមហ៊ុនពីភាគីទី3ពីធុរកិច្ចទេគឺគាត់មិនធ្វើការតវ៉ាទេព្រោះគាត់អត់ចង់មានរឿងអីទេអញ្ចឹងមានអ្នកណាទៅញុះញង់គាត់អីទេគឺប៉ុន្តែគ្រាន់តែថាអង្គការសង្គមស៊ីវិលនឹងយើងមានតែថាជំនួយផ្នែកបច្ចេកទេសខាងការបង្រៀនគាត់អំពីផ្លូវច្បាប់ណាច្បាប់ភូមិបាលក្តីច្បាប់នៃព្រហ្មទណ្ឌអីឬច្បាប់ពាក់ព័ន្ធរដ្ឋធម្មនុញ្ញអីជាពិសេសដូចជារដ្ឋធម្មនុញ្ញអញ្ចឹងលោកបានសង្ខេបសង្កាត់បន្តិចមានន័យថាมันមានផលប្រយោជន៍ដល់ប្រជាពលរដ្ឋទេសរុបសេចក្តីទៅយើងគិតថាបើសិនជាខ្ញុំគិតថាមានផលប្រយោជន៍បើសិនជាក្រុមការងារលោកធ្វើការស្រាវជ្រាវស៊ើបអង្កេតទៅលើអ្នកដែលមានអំណាចជនខិលខូចដែលរំលោភទៅលើដីរដ្ឋពីព្រោះថានៅខេត្តមណ្ឌលគិរីក្តីនៅស្ទឹងត្រែងរតនគិរីក្តីគឺជនជាតិដើមភាគតិចលោកតែងតែប្តឹងមកតុលាការក៏ដូចជាអាជ្ញាធរមូលដ្ឋានក៏ដូចជាស្ថាប័នថ្នាក់ជាតិដែរថាមានអ្នកដែលមានអំណាចណាមានឥទ្ធិពលច្រើនតែទៅរំលោភយកដីរដ្ឋហើយរំលោភទៅប៉ះពាល់ដល់ដីសហគមន៍របស់ពួកគាត់ទៀតអញ្ចឹងបើក្រុមការងារហ្នឹងឯងលោកស៊ើបអង្កេតទៅរកអ្នកអញ្ចឹងអញ្ចឹងអាហ្នឹងវាជាការមួយសម្រាប់ជួយប្រជាពលរដ្ឋទៅវិញទេបាទហើយជាពិសេសគឺជនជាតិដើមភាគតិចក៏ដូចជាប្រជាពលរដ្ឋមួយចំនួនដែលអ្នករងការដែលអ្នកមានអំណាចហ្នឹងរំលោភយកដីពួកគាត់ដែរប៉ុន្តែតកតងទៅនឹងការដែលថាពិបត្តិញុះញង់ឬការឧបត្ថម្ភឬការបង្ការជាក្រុមដើម្បីធ្វើការញុះញង់ឲ្យមានការតវ៉ានេះជាការព្រួយបារម្ភណាហើយប្រជាពលរដ្ឋភាគច្រើនដែលរងផលប៉ះពាល់ដោយសារដីឃ្លីហ្នឹងក៏បានរងគ្រោះដោយសារតែការចាប់ប្រកាន់បទតុលាការអំពីបទញុះញង់អំពីការរួមប្រជុំហើយជាពិសេសក៏ច្បាប់ COVID-19 ថ្មីនេះក៏បានអនុវត្តរួចមកហើយដែរដូចជានៅស្វាយរៀងអញ្ចឹងមានចាប់ប្រជាពលរដ្ឋតំណាងប្រជាពលរដ្ឋ2នាក់ជាប់ឃុំហើយឥឡូវទៅបានដោះលែងប៉ុន្តែដាក់ឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការហើយបញ្ជាឲ្យគាត់បង់ជាអដែងបង់ជាការផាកពិន័យរហូតដល់រាប់លានរៀលទៀតណាអញ្ចឹងឃើញណានេះវាជាភាពរងគ្រោះមួយរបស់ប្រជាពលរដ្ឋដែលយើងគួរឲ្យសោកស្ដាយណាបាទចាអរគុណច្រើនលោកវ៉ាន់សុផាតដែលសារយើងអស់ពេលហើយសូមខ្លីមួយម៉ាត់ចុងក្រោយពីលោកស្រីលាញ់វណ្ណាតើលោកស្រីមានអ្វីជាសារចុងក្រោយជុំវិញការបណ្ដឹងចេញដោយមកខំផ្សារភ្ជាប់ទៅនឹងរឿងវិបត្តិ COVID ចាសូមខ្លីចាចាចាសូមអរគុណសម្រាប់ជំនួយជាចុងក្រោយនេះខ្ញុំសូមសំណពរតែប៉ុណ្្នឹងសូមសំណពរថាឲ្យខាងលោកតឡាការហ្នឹងគាត់លុបចោលពាក្យចោទប្រកាន់អ្នកទាំង9អ្នកហ្នឹងហើយនឹងសូមឲ្យសំណពរឲ្យឲ្យសម្ភារៈដូចជាទូរស័ព្ទអីកុំព្យូទ័រមីក្រូនោះមកពួកគាត់វិញផងហើយជាចុងក្រោយមួយទៀតគឺសូមឲ្យក្រុមហ៊ុនទិញដីអ្នកភូមិខ្ញុំដែលប៉ះពាល់ក្នុងតម្លៃ